ក្រោយពេលដាក់កូនត្រីចិញ្ចឹមក្នុងស្រែហើយកសិករត្រូវយកចិត្តទុកដាក់ត្រួតពិនិត្យមើលភ្លឺស្រែកុំឲ្យមានធ្លុះធ្លាយត្រូវបិទប៉ះឲ្យជិតនិងលើកវាឲ្យខ្ពស់ដើម្បីកុំឲ្យទឹកលិចពេលភ្លៀងធ្លាក់នាំឲ្យត្រីចិញ្ចឹមគេចចេញពីស្រែអស់ពិនិត្យមើលកម្ពស់ទឹកក្នុងស្រែកុំឲ្យរីងនាំឲ្យត្រីងាយងាប់ឬត្រីលូតលាស់មិនបានល្អក្នុងករណីទឹកក្នុងស្រែរីងកសិករត្រូវបញ្ចូលទឹកក្នុងស្រែដែលមានគុណភាពល្អគ្មានជាតិពុលឬថ្នាំពុលកសិកម្មដើម្បីកុំឲ្យត្រីក្នុងស្រែងាប់ត្រូវជៀសវាងការប្រើប្រាស់ថ្នាំពុលកសិកម្មឬការបាញ់ថ្នាំពុលសម្រាប់ស្មៅឬសត្វល្អិតក្នុងស្រែដែលនាំឲ្យត្រីក្នុងស្រែពុលងាប់ត្រូវរៀបចំរណ្ដៅជីឲ្យនៅជិតនឹងស្រែចិញ្ចឹមត្រីបានល្អឧស្សាហ៍ផ្លាស់ប្ដូរជីធម្មជាតិក្នុងរណ្ដៅជីនិងបង្ហូរទឹកជីដាក់ក្នុងស្រែដើម្បីធ្វើឲ្យទឹកក្នុងស្រែសម្បូរចំណីធម្មជាតិសម្រាប់ជាចំណីត្រីស្រែចិញ្ចឹមត្រីគួរមានកប់បំពង់សម្រាប់បង្ហូរទឹកចេញចូលជាពិសេសសម្រាប់បង្ហូរទឹកចេញពីស្រែនៅពេលមានភ្លៀងធ្លាក់ខ្លាំងក្រោយពេលចិញ្ចឹមត្រីបានរយៈពេល3ទៅ4ខែមកកសិករអាចចាប់ត្រីហូបបណ្ដើរបានដោយប្រើសន្ទូចឬកូនអញ្ចងអស់ត្រីពីក្នុងប្រឡាយប៉ុន្តែបើយើងធ្លាត់ភ្លៀងភ្លេចខ្លួនចិត្តមិនមួមមួនជាទូទៅការប្រមូលផលត្រីពីក្នុងស្រែច្រើនអនុវត្តនៅពេលកសិករប្រមូលផលស្រូវក្នុងករណីកសិករមានប្រភពទឹកគាត់អាចចិញ្ចឹមត្រីបានបន្តទៀតនៅក្នុងប្រឡាយនិងក្នុងស្រែក្រោយពេលកសិករច្រូតកាត់រួចរាល់ហើយមុននឹងច្រូតស្រូវក្នុងស្រែកសិករគួរបូមពង្រីងទឹកពីក្នុងស្រែដោយទុកតែទឹកនៅក្នុងប្រឡាយដើម្បីកុំឲ្យទឹកស្រែល្អក់នៅពេលចុះច្រូតស្រូវក្នុងស្រែដែលនាំឲ្យប៉ះពាល់ដល់ត្រីរស់នៅក្នុងស្រែក្រោយពេលច្រូតស្រូវពីក្នុងស្រែអស់កសិករអាចប្រមូលផលត្រីដោយប្រើអញ្ចងអូសនិងបូមពង្រីងទឹកពីក្នុងប្រឡាយជាក្រោយដើម្បីចាប់ត្រីឲ្យអស់ពីក្នុងប្រឡាយកាលពីទុកមិនទាន់ចិញ្ចឹមត្រីក្នុងស្រែស្រុកខ្ញុំបានតែ10បាវគឺទៅស្មើនឹង600គីឡូហើយប្រើជីគីមីប្រើថ្នាំសម្លាប់សត្វល្អិតបាទក្រោយពេលខាងរដ្ឋបាលជលផលភ្នំពេញគាត់មកបង្រៀនមកបាទបានស្រុកខ្ញុំកើនឡើងបាន15បាវគឺទៅវាស្មើនឹងជិត1តោនត្រីក៏បានផលខ្ពស់បានពី40គីឡូទៅ50គីឡូអញ្ចឹងដោយឃើញថាការចិញ្ចឹមត្រីក្នុងស្រែនេះវាបានកើនតាំងពីស្រូវកើនតាំងពីត្រីខ្ញុំសម្រេចចិត្តដាក់ស្រែខាងនោះមួយទៀតអញ្ចឹងខ្ញុំសំណូមពរដល់ប្រជាពលរដ្ឋចិញ្ចឹមត្រីក្នុងស្រែវាជួយកាត់បន្ថយដូចជាការទិញជីគីមីទិញថ្នាំសម្លាប់សត្វល្អិតដូចតែយើងចិញ្ចឹមត្រីក្នុងស្រែនេះវាជួយមានអាចត្រីនោមត្រីវានៅក្នុងហ្នឹងធ្វើឲ្យដីយើងធូរធ្វើឲ្យណាស្រូវយើងល្អការប្រមូលផលស្រូវក៏បានកើនខ្ពស់ត្រីក៏បានកើនខ្ពស់បាទអាជីវភាពក៏ធូរធារបើយើងប្រៀបធៀបដីនៅ3កុងបានតែ400គីឡូហើយដល់ពេលខ្ញុំដាក់ត្រីហើយមកប្រៀបធៀបនឹងដាក់ត្រីក្រោយដាក់ត្រីនេះយើងបាន640គីឡូបានកើនជាងមុនទីដីតូចតែផលកើនជាងមុនហើយចំណុចល្អនោះពីមុនដែលខ្ញុំបាក់ជីគីមីដល់ពេលក្រោយនេះខ្ញុំអត់ប្រើជីគីមីទេក្រោយពេលដែលខ្ញុំដាក់ត្រីអត់ប្រើជីគីមីហើយថ្នាំបាញ់សម្លាប់សត្វល្អិតក៏អត់មានដែរសូមថ្លែងអំណរគុណដល់រដ្ឋបាលជលផលភ្នំពេញនិងក្រសួងកសិកម្មដែលធ្វើឲ្យខ្ញុំចេះចិញ្ចឹមត្រីក្នុងស្រែហើយបន្ទាប់ពីនឹងទៅខ្ញុំនឹងផ្សព្វផ្សាយដល់កសិករក្នុងភូមិដែលមានបំណងចង់ចិញ្ចឹមត្រីក្នុងស្រែបន្ថែមដូចខ្ញុំដែរភ្លៀងធ្លាក់ម្ដងបងស្រណោះមុំ
បើកសិករមានប្រភពទឹកគួរចិញ្ចឹមត្រីបន្តពិសេសជ្រើសរើសត្រីដែលមានទំហំនៅតូចដាក់ចិញ្ចឹមបន្តក្នុងប្រឡាយឬក្នុងស្រះដើម្បីឲ្យត្រីតូចធំលូតលាស់បន្តទៀត បងប្អូនប្រុសស្រីយើងចងចាំយល់ដឹងបំរាមបានរលូនយល់ដឹងបំរាមព្រៃពងកោ សរុបមកស្រែចិញ្ចឹមត្រីបានផ្ដល់ប្រយោជន៍យ៉ាងច្រើនជាងស្រែដែលមិនចិញ្ចឹមត្រីដោយបានរៀបរាប់ខាងដើមអំពីអត្ថប្រយោជន៍នៃការចិញ្ចឹមត្រីក្នុងស្រែដូចនេះកសិករគួរជ្រើសរើសការចិញ្ចឹមត្រីក្នុងស្រែដើម្បីកាត់បន្ថយការចំណាយនិងទទួលបានទិន្នផលល្អទាំងស្រូវនិងត្រីទៀតផង បងកូនបាត្រីសាបសូនឌីអងបាត្រីសាបសូ